ារម្មណ៍បងពេលនេះឈឺចាប់បែងដងបងពេលនេះអាចកាចង់ប្រាប់មីស្នួនឲ្យយល់ពីចិនដាតែមិនអាចវិចាចេញពីចិត្តរឿងរ៉ាវខ្លាំងខ្លាំងលាក់ទុកក្នុងចិត្តចង់សារភាពប្រាប់ស្រោមិនថាបងឈឺចាប់តើគួរនិយាយយ៉ាងណាមិនហ៊ានស្ដីមិនហ៊ានសារសាប់បានត្រឹមឈឺចាប់ពួនទៅចិត្តតែម្នាក់អើយចង់ជ្រៀងចង់រៀបរាប់ចេញពីចិត្តរាប់ទៅវោមិនថាបងស្នេហ៍ពិតលើរូបស្រីបងទោះចិត្តពេលអូនចាំចេញស្ទើរតែស្លាប់ពេលអូននៅក្បែរអ្នកថ្មីតើត្រូវធ្វើអ្វីទើបអូនវិលវិញមករកបងបងខំរល់បងនឹកអនុសាកន្លងប្រឹងសំដែងប្រាប់នួនល្អងក្រែងអូនស្រណោចំរៀងដែលអូនជួលចិត្តស្ដាប់ច្រៀងពេលនេះគ្មានរសជាតិសោះស្នេហ៍ប្រែចិត្តស្មងចំរៀងពីរੂប្រែគ្មាន